ណាអាត្មាភាពជំនាមភិក្ខុផាន់វុទ្ធីជាប្រជាចារិកាវត្តប្រាសាទនាងខ្មៅដែលស្ថិតនៅក្នុងទឹកដីភូមិចាឃុំរវៀងស្រុកសំរោងខេត្តតាកែវការទទួលបន្ទុកនិងការទទួលខុសត្រូវគឺគ្រប់ផ្នែកទាំងអស់ក្នុងការរស់នៅរបស់ព្រះសង្ឃទាំង380ព្រះអង្គហើយនិងកូនសិស្សដែលមករៀនថតបួសពីព្រោះទាំងអស់សុទ្ធតែចេញមកពីតកូលកសិករអ្នកក្រីក្រខ្លះក៏កព្រាម្ដាយកព្រាឪពុកហើយដូច្នេះហើយទាំងស្បង់ជីពរការស្លៀកពាក់ទាំងការស្នាក់នៅអាស្រ័យប្រើប្រាស់ទឹកភ្លើងទាំងចង្ហាន់បិណ្ឌបាតព្រមទាំងសភៅប៊ិចនៅក្នុងការរៀនសូត្រសពគ្រប់បែបយ៉ាងទាំងអស់ទាំងពីមានជំងឺដង្កាត់ជាដើមគឺវត្តឬក៏ក្នុងនាមជាចារិកានេះឯងជាអ្នកទទួលខុសត្រូវហើយការទទួលខុសត្រូវនេះគឺដោយពឹងផ្អែកទៅលើសទ្ធារបស់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងក្នុងប្រទេសទាំងក្រៅប្រទេសបើនិយាយពីចង្ហាន់បិណ្ឌបាតដែលផ្គត់ផ្គង់ប្រចាំថ្ងៃទាំងចង្ហាន់ព្រឹកទាំងចង្ហាន់ត្រង់គិតជាមធ្យមគឺត្រូវចំណាយបច្ច័យយ៉ាងតិចគឺ2លានកន្លះជាវត្តប្រាសាទនាងខ្មៅដែលជាហេតុផលមួយគឺផ្ដល់ឱកាសទៅដល់ក្មេងកព្រាអត់ម្ដាយអត់ឪពុកដែលខ្វះខាតនៅទីពឹងហើយឲ្យមកចូលមកបួសហើយគឺខ្ញុំកណ្ណាអាត្មាភាពឲ្យចូលរៀនពុទ្ធិកសិក្សានឹងតែម្ដងដែលមានសារៈប្រយោជន៍ទាំងពីរទី1បើសិនជារៀនចេះរៀនចប់ទៅហើយមិនទាន់លាចាកសិក្ខាបទអំពីភេទជាព្រះសង្ឃទេនៅត្រង់ភេទជាព្រះសង្ឃគឺនឹងបានទៅជាសសរមួយដ៏រឹងមាំរបស់ព្រះពុទ្ធសាសនារបស់យើងហើយក៏បើសិនជារៀនចេះចប់ពុទ្ធិកសិក្សានេះទៅក៏នឹងក្លាយទៅជាធនធានមួយដ៏ល្អជាធនធានមួយដ៏ប្រណិតដ៏រឹងមាំសម្រាប់អភិវឌ្ឍប្រទេសជាតិរបស់យើងដែលដឹកនាំមនុស្សយើងនឹងឯងឲ្យចូលរួមសកម្មភាពក្នុងការអភិវឌ្ឍប្រទេសជាតិហើយពិសេសគឺធ្វើឲ្យយុវជនឲ្យក្មេងទាំងអស់ហ្នឹងផុតពីគ្រឿងញៀនផុតពីការប្រព្រឹត្តល្បែងពីការជក់ថ្នាំពីការផឹកស៊ីហើយមកបួសហើយយកឱកាសយុវវ័យនឹងឯងដែលវ័យកំពុងសិក្សាហ្នឹងគឺវឹកវើតែនៅក្នុងការរៀនសូត្រនៅក្នុងពុទ្ធិកសិក្សានេះតែម្ដងនិយាយខ្លីគឺឲ្យតែជួយមនុស្សផុតអំពីភាពល្ងងខ្លៅឲ្យមានទៅចំណេះដឹងទៅគឺជាធនធានបានល្អប្រសើរគ្រប់ផ្នែកទាំងអស់ជំរាបសួរខ្ញុំជាមេចុងភៅនៅវត្តប្រាសាទនាងខ្មៅឈ្មោះបានសាភ័ណ្ឌធ្វើការនៅវត្តប្រាសាទនាងខ្មៅនេះចូល11ឆ្នាំទៅហើយក្នុងមួយថ្ងៃធ្វើចង្ហាន់ព្រឹកចង្ហាន់ត្រង់អង្គសម្រាប់អង្គវាចូល3បាវជាងពេលព្រឹកបបរ3ខ្ទះតែអត់ពេញទេបរគ្រឿងមិនពេញថ្ងៃត្រង់បាយ3ខ្ទះក្នុងក្រុមការងារចុងភៅខ្ញុំមាន16នាក់មានទាំងសម្អាតសាលាឆាន់ហើយធ្វើលាងចានទាំងអស់គ្នា16នាក់ខ្ញុំថាមកធ្វើចូលធ្វើចុងភៅនេះដោយសារឃើញព្រះសង្ឃទូចអាណិតហើយស្រឡាញ់ហើយលោកគ្រូខំយកមកដើម្បីណែនាំបង្រៀនសូត្រឲ្យចេះដឹងជាសង្គមយើងឥឡូវអូនបាទបើនិយាយពីការសិក្សានិងការបង្រៀនភាសាបាលីនេះគឺមានសារៈសំខាន់បាទចំពោះសង្គមជាតិយើងព្រោះប្រទេសកម្ពុជាយើងគឺទទួលយកពុទ្ធសាសនាមកជាសាសនារបស់រដ្ឋម្ល៉េះហើយទាំងការប្រើប្រាស់ភាសាក៏ត្រូវប្រើភាសាបាលីនឹងច្រើនចឹងការសិក្សាភាសាបាលីនេះធ្វើឲ្យយើងយល់ដឹងពីគ្រឹះនៃអក្សរសាស្ត្រខ្មែរយើងបានច្រើនដោយសារពាក្យខ្មែរយើងភាគច្រើននោះគឺប្រើដកពីកម្ចីពីភាសាបាលីទៅបាទគោលបុត្រខ្មែរយើងទាំងអស់ហើយស្រឡាញ់ចូលចិត្តការសិក្សាភាសាបាលីនោះព្រោះភាសាបាលីនឹងអាចធ្វើឲ្យយើងមានការយល់ដឹងបានទូលំទូលាយបានច្រើនទាំងការតស៊ូអត់ធ្មត់ក្នុងការសិក្សារៀនសូត្ររហូតដល់បានជោគជ័យហ្នឹងគឺត្រូវការមានការប្រឹងប្រែងសិក្សាខ្លាំងណាស់បាទ
ឆ្នាំសិក្សាពុទ្ធសករាជ2568គ្រិស្តសករាជ2024-25នេះគឺយើងមានសាមណសិស្សទាំងអស់គឺ380ព្រះអង្គបច្ចុប្បន្ននៅក្នុងសាលាពុទ្ធិកៈយើងបែងចែកជា2កម្រិតទី1គឺកម្រិតពុទ្ធិកៈមតៃមានចំនួន3ថ្នាក់ហើយនិងពុទ្ធិកៈបឋមមានចំនួន4ថ្នាក់ដែលនៅក្នុងពុទ្ធិកៈថ្នាក់មតៃគឺមាន3ថ្នាក់មានមតៃកមតៃខមតៃកហើយនិងពុទ្ធិកៈថ្នាក់បឋមមាន4ថ្នាក់គឺមានថ្នាក់ទី1 2ថ្នាក់ហើយនិងថ្នាក់ទី2 1ថ្នាក់ថ្នាក់ទី3 1ថ្នាក់នៅក្នុងនោះផងដែរយើងក៏បានអេដនៅកម្មវិធីសិក្សាបន្ថែមដែលជាកម្មវិធីក្រៅម៉ោងគឺភាសាអង់គ្លេសហើយនិងថ្នាក់កុំព្យូទ័រការអប់រំនេះទៀតសោតគឺបានរួមចំណែកជាមួយនឹងខាងរាជរដ្ឋាភិបាលបាទផ្ដល់នៅចំណេះចេះដឹងការអប់រំទូន្មានព្រៀនប្រដៅដល់បងប្អូនយុវជនជំនាន់ក្រោយឲ្យរស់នៅមានសេចក្តីថ្លៃថ្នូរប្រកបដោយគុណធម៌និងសុជីវធម៌និងមានសិលចរិយាដើម្បីការប្រព្រឹត្តបដិបត្តិឲ្យសមសួនសមគួរជាកុលបុត្រកុលធីតាខ្មែរ